เรื่อนวงเวงครองปรีอัทันบองบอดสู่สดายสมสวากุมมากันรัสตอรี่สมเชียร์มวยจุดไลค์มวยดำไปจิการเลือกตักจิตหลอกหยมในครองเรื่องนี้คือเมียนบงโอนเนสรุกมันเนี่ยในขนงดำบอนภูมิภีอีสานเนื้อระดับวัวซาได้เพลียงแถลงยึกยับบงโอนเนสรุกภูมิธรรมดาได้จูจิตจูลปรีดำไปดอกซิดบบบัญซัดเป้าวอลหนึ่งรุกธนำโบราณมุจจำนวนบุรัมมันเนี่ยได้เมียนประปุนหนึ่งมาได้มันเนี่ยรู้เนยชิมุยขเนียทั้งไงมุยมุนเปลประปุนเจงตุลุไอวันเนบซาดุยรัดไงเนียงบานปรับอยได้จูลปรีรกดอกซิดหนึ่งรกใส่ซัดปลุกเนียงหนึ่งยกตุลุหายตุกขละดำไปเทื่อมโฮบสำหรับย้ำเนื้อแต่ปลุกกราวปีลุก็อาจมีนจำโนลำไปจุยกลัวซาผ่องได้เนื้อเปิ้นประปุนเจนตุบซาหายจำนายแอบได้บันเรียบจอมระบอสำหรับเชี่ยหาหนึ่งกำเพลืองสำหรับโจลปรีเอ่ยหายเติบดาตัวโรคมาได้ได้กำปงอังกุยในหมกเตะจิมวยมืดแผลระบักวัดได้เมียนอายุสระบ้าเนียมันอยากเตียดกอดบานปรับไม้ของโจลปรีหายนะหลิงเย็ดนึงตลบมาวิ่งสไลได้จิมืดแผลระบามาได้กวดสู่หลังท้าโจลปรีนี่มินยกวัตถุศักดิ์ทิเต้าจมวยได้หรือเต้เป็นลูกกอดบานตอบเตอถาบาดคงโจลปรีโรยโดงหอยมันได้คืนไอเต้ใส่ตอบมันไอเต้จังใส่ตอบเรื่องแบบนี้กลมเชื่อนอมแต่คุยอารมณ์หอยบุรนูกอประยับดาร์โจลของปรีมาได้ระบอกกอดใส่ทาเต้าจ้ะสมสุขสบายเตียงเต้าเตียงโมกนะรุกไอบานหรือก็มันอดก็ชับตลบมาวิ่งนะเนื้อเปียเด็กกอดได้เจงปีบเตะกอดบานได้ฉลองกัดเตะมุดแผกกอดจิจรานมุนเป็นโจเปรย์เจอใต้เหมือนในไอเปรย์เจอมวยเนื้อขังครอยภูมิหายกอดกอบพลิจเรื่องได้มาได้ปรุเมียนมกออกแต่หายกอดดาวโจตึกขนมเปรย์โดยมันบานส้มขมาโตหรือส้มอนุญาตไอเตตู้ใบจีบานมุกยึกยับระหดส้มหายกอดดอยกาโจเปรย์รูกกอดขนมเปลนี้มันเศร้ารุลุนบนมันเตโนเปได้เพลียงเทลียคลังทัวออยอากาศเทียดเมียนพีบสระอาบหอยทัวออยกามือคืนเอาไว้เมียนสพีบมันจะบ้าเลยเตือบานกอดรุกสิทธิ์นึกกรุงเปรย์มันบานจรันกอดบานระเงียยักจีคลังหอยบานโจยจุกปวนเพลียงกรอมดามเชื้อทมมุ้ยออกเปลี่ยนอย่างอยู่บรรไตเพลียงโดยจิเมกมันสระต่อติซอกอดกันไตรงเงียยักย้อโดยสาอากาศเทียดจับดามตรเจาะคลังกอดเอาได้ตื่นครูนไออย่างแน่นหายเมื่อจุ่มวินดำใบโรคเพลานาได้ไอตลอดหมบเตะอ่อยบ้านเลือนเนเปลนูเมียนสำเลงมวยล้วนลือปีเพลเจออย่างคลั่งทัวกอดเพลสลอนสลอกอดนึกเก็ดขนองจัดทานูจีสำเลงเอาไว้กอดกำปงกึดมันไอดอยสำเลงย่อหยักโปรเปรย์จีกำไลได้มันอาจสมานเตอทามินเอาไว้คลาเนตินูกึดโดยเฉเนกอดบานสำรัจจัดดาเจงพิกรอมดามเชอดาใบรอกกันไหลละอ้อเจียงกาอังกุยมุนกันไหลให้กึดทารอกกันไหลกึดปีสำเลงนูหายกอดบานดาตามดามเชอได้กอดบานกุชีสัญญาตุกมุนเปียวโจหมอกดาวตีนี่ดำใบกอมเอาวงเวงเพลย์เนเปตรลอบหมอกเวงปัญไตปัญหาหนูคือตัวใบเจดาตามดามเชอได้บานกุกเจียสัญญาตุกให้ก็ด้อยกอดเนื้อแต่วิลมกันไหลดอดแดลเลือกปีนิเตียดเพลียงก็เนื้อแต่ทะเลอัดชบกอดเงยหมกลางมือตัวพตีเมกดอยได้ออสังคำกอดกระทามีนเรื่องไอ้นั่งกอดมีนอารมณ์ไพคลาดห้อยอากาศเทียดตระเจาะเตอหนึ่งกาออกกำลังดอยอยู่ทั่วอ้อยกอดมีนอารมณ์ทามีนอย่างนามันแหนกำปงตามกอดปนตายกอดเนื้อแต่บรรทอดาตัวมุกดำใบรกเพลเจนพิเปรนี่โนเปลนูได้ประปนมาได้หนึ่งมิดแผ่ระบบกอดมีนกาชงอลจิคลังปลวกมันขึ้นตลอดหมกเตะดุกรอดองได้กอดโจแต่มือทั้งไงเต้เปลนี้ได้แปรอัติดก่อบานเล็กห้อยเธอเอากรุ๊ปนี้ได้ในโครงเตะระบบกอดมีนพีบอสังคำห้อยบารำปันแต่โดยซาเพลียงเทลียคลังเธอเอายบดมบงนี้หนักภูมิมันอายเจงตรอกอดบานลอยโปรวีกลัวถนักเป๊กระโหดดอลเมกชุบเพลียงณภูมิบานโจลเปรย์เจกรมมดงเตียดดำใบรกวด
គ្រប់គ្នាដែលបានទៅស្រែករកគាត់សម្លេងអ្នកភូមិស្រែកហៅរកគាត់ពេលនោះគាត់បានលឺហារីរីករាយយ៉ាងខ្លាំងគាត់បានដើរតាមសម្លេងនោះទៅប៉ុន្តែទោះបីរកយ៉ាងណាក៏គាត់នៅតែរកមិនឃើញអ្នកណាម្នាក់សោះគាត់បានស្រែកខ្ញុំនៅទីនេះមានអ្នកណាឃើញខ្ញុំទេខ្ញុំនៅទីនេះសម្លេងរបស់គាត់ដូចជាគ្មានអ្នកណាបានលឺទាល់តែសោះហើយគាត់ក៏មិនឃើញអ្នកណាម្នាក់ដែរនៅពេលនោះគាត់អស់សង្ឃឹមទៅហើយក៏បានសម្រេចចិត្តដើរបន្តទៅមុខដើម្បីរកផ្លូវត្រឡប់មកផ្ទះវិញដោយមានអារម្មណ៍អស់កម្លាំងព្រោះតាំងពីចេញពីផ្ទះមកគាត់មិនទាន់បានហូបអ្វីបន្តិចសោះគាត់ដើរបានមួយសន្ទុះក្រោយមកហើយគាត់បានជួបនៅរូងភ្នំមួយដែលធ្វើឲ្យគាត់ភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះតាំងពីក្មេងដល់ធំគាត់ធ្លាប់ចូលព្រៃរកផ្សិតនិងប្របាញ់សត្វនៅទីនេះគាត់មិនដែលឃើញរូងភ្នំនេះពីមុនមកសោះគាត់បានសម្រេចចិត្តដើរចូលទៅក្នុងរូងភ្នំហើយបន្ទាប់មកគាត់បានជួបប្រទះនឹងព្រះសង្ឃមួយអង្គដែលកំពុងគង់ធ្វើសមាធិយ៉ាងស្ងៀមស្ងាត់ព្រះអង្គគ្មានការព្រួយអ្វីឡើយនៅពេលឃើញដូច្នោះគាត់ក៏រត់ទៅរកព្រះអង្គព្រមទាំងក្រាបថ្វាយបង្គំដោយការគោរពបុរសនោះបាននិយាយព្រះគុណម្ចាស់អើយខ្ញុំបានធ្វើសញ្ញានៅលើដើមឈើរួចហើយប៉ុន្តែដើរយ៉ាងណាក៏វិលមកកន្លែងដដែលព្រះអង្គបានបើកប្រណេតមើលមកយ៉ាងយឺតហើយឃើញថាគាត់មានអាការអស់កម្លាំងជាខ្លាំងមុននឹងក្រោកឡើងព្រះអង្គបានរៀបចំគ្រឿងប្រដាប់របស់ព្រះអង្គវិញហើយស្រេចព្រះអង្គមានសង្កដីកាទៅកាន់គាត់ថាលោកនឹងទៅទីណាបន្ទាប់ហើយព្រះអង្គបាននាំគាត់ត្រឡប់ទៅវិញព្រះអង្គខណៈពេលនោះគាត់មានអារម្មណ៍ឃ្លានខ្លាំងប៉ុន្តែគាត់បានខំដើរតាមព្រះអង្គទៅរហូតដល់គាត់សន្លប់និងដួលនៅជាយព្រៃមាត់ភូមិអ្នកភូមិម្នាក់បានឃើញបុរសនោះហើយក៏ស្រែកអូននេះហើយដែលអ្នកភូមិបានស្វែងរកគាត់អស់រយៈពេលជាច្រើនថ្ងៃស្រែកឡើងដោយរីករាយមានពូម្នាក់ដែលមកដល់គាត់មុនគេបានព្យាយាមដាស់អស់គាត់ភ្ញាក់នៅពេលដែលគាត់ភ្ញាក់ឡើងដោយអស់កម្លាំងប៉ុន្តែនៅពេលដែលឃើញមុខអ្នកភូមិដែលឈរជុំវិញគាត់ក៏សប្បាយចិត្តថាខ្លួនបានចេញពីព្រៃហើយគាត់ត្រូវបានគេយកទៅពេទ្យព្រោះគាត់អស់កម្លាំងខ្លាំងហើយមានអារម្មណ៍ហត់នឿយក្រោយពីព្យាបាលអស់រយៈពេល3ថ្ងៃគាត់មានសភាពល្អឡើងវិញនិងគ្មាននរណាម្នាក់សួរថាគាត់ចេញមកដោយរបៀបណាទេគាត់បាននិយាយថានៅពេលដែលគាត់វង្វេងនៅក្នុងព្រៃគាត់បានជួបនឹងព្រះសង្ឃមួយអង្គគួរឲ្យគោរពយ៉ាងខ្លាំងលោកបាននិយាយថានឹងនាំគាត់មកវិញប៉ុន្តែនៅពេលដែលគាត់ភ្ញាក់ឡើងគាត់មិនឃើញលោកទៀតទេហើយគាត់ក៏បានដឹងពីអ្នកភូមិរបស់គាត់បានវង្វេងនៅក្នុងព្រៃអស់រយៈពេលជិត5ថ្ងៃទោះបីជានៅក្នុងអារម្មណ៍របស់គាត់វាហាក់ដូចជាកន្លាក់យប់ប៉ុណ្ណោះគាត់បានចូលទៅក្នុងពិភពអាតកំបាំងមួយហើយវានៅតែជារឿងអាតកំបាំងនៃព្រៃមួយនេះកាលពីមុនមានម្នាក់ឈ្មោះមិញបានវង្វេងនៅក្នុងព្រៃក្រោយពីត្រឡប់មកវិញគាត់នៅតែមានអារម្មណ៍សង្ស័យអំពីអ្វីដែលគាត់បានឃើញពេលនោះគាត់បានឃើញសន្តានខ្លួនឯងដែលស្លៀកពាក់ដូចគ្នាជាប់នៅក្នុងព្រៃជ្រៅដូចជាស្រមោលជ្រូកដែលធ្វើឲ្យគាត់ភ័យខ្លាចហើយភ័យរត់ពេលដែលគាត់នឹកដល់រឿងនោះវាអាចកើតបានយ៉ាងដូចម្ដេចតើមានខ្ញុំម្នាក់ទៀតដែរឬគាត់គិតក្នុងចិត្តរហូតដល់ព្រលឹមថ្ងៃរះពេលព្រឹកប្រពន្ធរបស់គាត់ចេញទៅលក់អីវ៉ាន់ដូចធម្មតាចំណែកម្ដាយរបស់គាត់ទៅជួយក្រុមត្បាញរបស់គាត់នៅផ្ទះអ្នកជិតខាងមិញមើលឃើញថាមានឱកាសល្អក៏លួចចូលទៅព្រៃម្ដងទៀតពេលនេះអាកាសធាតុល្អគួរតែមិនមានបញ្ហាអីទេគាត់និយាយម្នាក់ឯងប៉ុន្តែភាពភ័យរន្ធត់ក៏ចាប់ផ្ដើមឡើងវិញនៅពេលគាត់ឃើញស្រមោលខ្លួនឯងកំពុងសម្លឹងមកគាត់វិញហេតើញ៉ាក់ជីណូណាគាត់សើចឡើងប៉ុន្តែស្រមោលនោះគ្រាន់តែឈរនៅទីនោះដោយមុខស្ងៀមមាញ់ព្យាយាមបំបត្តិការភ័យខ្លាចហើយដើរចូលទៅក្នុងព្រៃជ្រៅនៅទីនោះគាត់ឃើញសម្លៀកបំពាក់របស់គាត់ដែលបាត់យូរមកហើយដៃជើងគាត់រឹងភ្លាមដោយសារការភ័យខ្លាចប៉ុន្តែក្នុងចិត្តគាត់ដឹងថាបើមិនស្វែងយល់អំពីស្រមោលនេះទេគាត់មិនអាចស្ងប់ចិត្តបានគាត់ដកដង្ហើមវែងហើយមន្តអាទិទេពដូចដែលចាស់ទុំបានប្រាប់នៅពេលចិត្តស្ងប់គាត់ក៏ដើរចូលទៅក្នុងព្រៃដែលពោពេញដោយអាតខំបាំងអ្វីហាក់ដូចជាមិនផ្លាស់ប្ដូរលើកលែងតែអាកាសធាតុដ៏ត្រជាក់ដូចរដូវរង្វាមិញដើរតាមស្រមោលរបស់គាត់ដែលកំពុងនាំគាត់ចូលទៅក្នុងព្រៃប៉ុន្តែភ្លាមនោះវាបានរលីបាត់ទៅវិញវាបាត់ទៅនៅហើយខ្ញុំឃើញវានៅត្រង់នោះមុននេះប៉ុណ្ណោះមិញនិយាយដោយខ្លួនឯងប៉ុន្តែភ្លាមនោះមាននរណាម្នាក់ដាក់ដៃលើស្មារបស់គាត់មិញស្រឡំកាំងហើយងាកក៏យឺតងាកមកមើលអូឪពុកនឹងឬ
គាត់ស៊ូដោយភាពភ្ញាក់ផ្អើលព្រោះឪពុករបស់គាត់បានទទួលមរណភាពយូរហើយពិតជាឪពុកមែនទេចាប់ពីពេលនេះទៅមិញដើររកផ្លូវចេញពីព្រៃអស់ពេលយូរហើយប៉ុន្តែគ្មានផ្លូវណាអាចចេញពីព្រៃនេះសោះនៅពេលនោះមិញបានអស់កម្លាំងខ្លាំងក៏សន្លប់ហើយបានស្រមៃឃើញឪពុករបស់គាត់បានចូលព្រៃដើម្បីរកអាហារដូចសពគ្រប់ប្រចាំប៉ុន្តែភ្លាមនោះភ្លៀងក៏បានធ្លាក់ខ្លាំងឪពុករកតពួនក្រោមដើមឈើធំមួយហើយបន្ទាប់ពីភ្លៀងឈប់គាត់វង្វេងផ្លូវមិនអាចត្រឡប់មកផ្ទះបានថ្ងៃមួយឪពុកបានឃើញមីងកំពុងសន្លប់នៅក្នុងព្រៃហើយបានព្យាយាមជួយប៉ុន្តែរាងកាយមីងបានរលាយបាត់មុខឪពុកយ៉ាងអាត់កំបាំងមុនឪពុកនឹងបានប្រាប់រឿងចប់ស្រាប់តែសត្វខ្លះស្មើដ៏ធំមួយក៏លោតចូលមកវាយប្រហារទូគេដោយសារឪពុករស់នៅក្នុងព្រៃយូរហើយគាត់មិនអាចគេចវែកពីសត្វនោះបានទេពួកគេរត់គេចពីសត្វខ្លាស្មិលរហូតដល់សំឡេងក្រហមរបស់វាតិចទៅរហូតដល់ស្ងាត់សំឡេងនៅទីបញ្ចប់នៅពេលនោះពួកគេបានឃើញព្រះភិក្ខុមួយអង្គគង់នៅលើគ្រែស្ពាន់ដោយសាមញ្ញចិត្តស្ងប់មីងអង្វរដោយសង្ឃឹមថាសូមព្រះអង្គជួយយាមផងសត្វខ្លាស្មើនោះគួរឲ្យភ័យណាស់ព្រះភិក្ខុដែលមីងស្គាល់ពីមុនបានឆ្លើយតបដោយសង្កេតិកាស្រទន់ស្ងប់សត្វខ្លាស្មើនឹងមិនធ្វើអ្វីណាទេវាមកដើម្បីតាមរកតែអាត្មាប៉ុណ្ណោះឪពុកមីងត្រាប់ថ្វាយបង្គំថាប៉ុន្តែខ្ញុំមិនអាចត្រឡប់ទៅផ្ទះបានទៀតហើយពេលវេលានៅទីនេះអ្វីយឺតពេលទៅហើយបើខ្ញុំចេញទៅខ្ញុំនឹងស្លាប់ពេលណាមួយមីងសម្លឹងមើលឪពុកដោយស្រក់ទឹកភ្នែកគាត់ចង់នាំឪពុកត្រឡប់មកជួបម្ដាយប៉ុន្តែវាហាក់បីដូចជាមិនអាចទៅរួចទេរូបរាងឪពុកនៅដដែលនៅក្នុងសត្វខ្លាហើយបើគាត់បង្ខំឪពុកចេញវានឹងធ្វើឲ្យឪពុកអាចមានគ្រោះថ្នាក់មីងអង្វរការខ្លាំងថាឪពុកខ្ញុំនឹងរស់នៅល្អជាងអ្នកសូមប្រាប់ម្ដាយអញថាឪពុកនៅតែស្រឡាញ់និងនឹកនាងជានិច្ចឪពុកគាត់អង្គុយគៀកកូនហើយអោបយ៉ាងណែននិយាយពាក្យលាចុងក្រោយថាចូលរស់នៅដោយសុភមង្គលនឹកគូនសូមជួយប្រាប់ម្ដាយឯងថាឪពុកនៅតែចងចាំនាងគ្រប់ពេលមីងត្រឡប់មកវិញដោយដើរតាមព្រះភិក្ខុគាត់ងាកមើលឪពុកជាលើកចុងក្រោយដែលកំពុងលើកដៃជាសញ្ញាលាមីងញញឹមដោយក្តីសោកស្ដាយហើយបានដើរទៅមុខដោយអារម្មណ៍ឈឺចាប់ព្រះភិក្ខុបានប្រមានចុងក្រោយថាសូមកុំវិលត្រឡប់មកទីនេះទៀតអាត្មាសង្ឃឹមថាយើងនឹងមិនជួបគ្នានៅគ្រឿងស្ថានភាពនេះម្ដងទៀតទេមីងយល់ព្រមហើយក៏ថ្ងាយបង្គំព្រះភិក្ខុលាមុនមកដល់ភូមិគាត់សួរខ្លួនឯងថាតើលោកគ្រូនេះជានរណាមុននឹងដឹងចម្លើយមីងក៏ដួលសន្លប់ពេលភ្ញាក់ឡើងវិញគាត់ឮសំឡេងបាក់សៃយំហើយឃើញខ្លួនកំពុងអង្គុយនៅក្បែរដើមឈើដដែលមីងឈរសម្លឹងមើលព្រៃដ៏ជ្រាវដែលឪពុករបស់គាត់ជាប់នៅក្នុងនោះយ៉ាងហោចណាស់ទោះបីជាឪពុកនិងខ្ញុំនៅឆ្ងាយពីគ្នាក៏ខ្ញុំដឹងថាលោកនៅរស់នៅក្នុងពិភពមួយផ្សេងគាត់ត្រឡប់មកផ្ទះហើយរៀបរាប់រឿងនេះទាំងអស់ដល់ម្ដាយមីងសុទ្ធដាប់ដោយទឹកភ្នែកហូរនាងមិនដែលគិតថាឪពុកនៅរស់ហើយនាងនិងមីងក៏ឈរនៅមុខផ្ទះនៅពេលល្ងាចនៅក្នុងការនឹករំលឹកដល់បុរសម្នាក់ដែលរស់នៅក្នុងពេលវេលាផ្សេងទោះបីជាយឺននៅឆ្ងាយពីគ្នាក៏ស្នេហាគ្រួសារនេះនៅជួបជានិច្ចវាពិបាកនឹងពន្យល់ប៉ុន្តែភាពស្និទ្ធស្នាលនេះនឹងនៅជារៀងរហូត